ខ្ញុំមើលរិស័យគូក្រងរវាងមមីនិងរោងមមីកើតងាមកឆុងឆុងតនកម្មឬក៏ឆុងដាក់ទោសខ្លួនឯងហើយរោងក៏ដូចគ្នាដែរឆុងដាក់ទោសខ្លួនឯងឆ្នាំដែលឆុងដាក់ទោសខ្លួនឯងហ្នឹងវាមានមមីរោងមមីរកាហើយនឹងកលមាន4ឆ្នាំហ្នឹងណាដែលកើតងាមកគឺជាប់ឆុងដាក់ទោសខ្លួនឯងឬក៏គេហៅថាឆុងតនកម្មហើយឆុងប្រភេទឆុងហ្នឹងឯងគឺកាលណាយើងធ្វើទង្វើផ្សេងផ្សេងមិនថាទង្វើល្អឬក៏ទង្វើមិនល្អទេធ្វើបុណ្យធ្វើទានក៏ដោយធ្វើបាបក៏ដោយអ្នកដទៃតែងតែមើលឃើញមើលមកយើងឃើញថាយើងនឹងឯងគឺហាក់ដូចជាឆ្កងឆ្កងមិនដឹងទេហើយគេតែងតែចាំចាំចាប់កំហុសទម្លាក់ទោសទណ្ឌហ្នឹងមកលើយើងវិញហើយអញ្ចឹងតួឆ្នាំទាំង4ហ្នឹងមានរោងមមីរកាហើយនឹងកលគេមិនឲ្យយកអាសាអ្នកដទៃទេកាលណាយើងយកអាសាគេនោះគេមិនដឹងគុណយើងទេគេមិនដឹងគុណស្រ័យយើងទេគេតែងតែចាំចាប់កំហុសទម្លាក់ទោសទណ្ឌហ្នឹងមកលើយើងវិញហើយយើងតែងតែចង់ជួយគេមានរិស័យតែងតែចង់ជួយគេប៉ុន្តែគេតែងតែចង់ទម្លាក់ទោសទណ្ឌមកលើយើងគេអត់ដឹងគុណយើងទេហើយអញ្ចឹងត្រូវប្រុងប្រយ័ត្នចំណុចហ្នឹងណារវាងមមីហើយនឹងរោងគឺមានជាប់ឆុងហ្នឹងដូចគ្នាហើយអ្នកទាំងពីរកាលណាជួបគ្នាគឺមមីជាប់រិស័យមួយគឺជាប់រងគ្រោះជាប់រងគ្រោះដោយសារតែរោងហើយយកាអាចថាអ្នកទាំងពីរហ្នឹងមានអំពើហិង្សាលើគ្នាទៅវិញទៅមកអញ្ចឹងទៅឬក៏បើមិនអញ្ចឹងទេវាមានទង្វើអ្វីមួយដែលរោដែលឆ្នាំរោងហ្នឹងគាត់ធ្វើទង្វើអ្វីមួយអញ្ចឹងទៅវាទៅជាធ្វើឲ្យមមីហ្នឹងគឺទទួលរងនៅទោសទណ្ឌរងគ្រោះអាហ្នឹងអ្នកទាំងពីរជួបគ្នាគឺមានរិស័យបែបហ្នឹងហើយគ្រោះហ្នឹងគឺគ្រោះរងរបួសស្នាមហ្នឹងហើយមិនថាតាមផ្លូវបារមីឬក៏តាមផ្លូវកាយផ្លូវអីហ្នឹងទេផ្លូវកាយអាចមានអំពើហិង្សាអីអញ្ចឹងទៅដែលធ្វើឲ្យមមីទទួលរងគ្រោះហើយបើផ្លូវបារមីវាអាចថាមានអ្វីដែលយើងមើលមិនឃើញតែធ្វើឲ្យមមីនឹងទទួលរងគ្រោះតាមផ្លូវបារមីផ្សេងផ្សេងអញ្ចឹងទៅអាហ្នឹងវាកើតឡើងអញ្ចឹងរវាងមមីហើយនឹងរោងមានតួរស័យអញ្ចឹងហើយមមីប្រសិនបើមមីកើតខែកក្កដានោះមមីហេងខ្លាំងកើតខែកក្កដាមមីហេងនឹងបានលុយលាបជាប្រចាំហើយក៏ហេងហាក់បានធាតភ្លើងដែរបើសិនជារោគស៊ីមុខរបរខាងភ្លើងរលុយបានជាប្រចាំហើយមុខរបរហ្នឹងទទួលបានរីកចម្រើនណាយើងរបានកកបលុយលាបហូរចូលជាប្រចាំនេះតួអង្គមមីហើយតួអង្គរោងប្រសិនបើកើតនៅខែកញ្ញាហ្នឹងក៏ហេងដូចគ្នាដែរកើតខែកញ្ញារោងហាក់បានធាតុលោហៈហើយលោហៈហ្នឹងអត់មានអីក្រៅពីឋានៈបុណ្យស័ក្តិយុស័ក្តិធំទេគាត់យកអំណាចជាធំឬក៏ទទួលបាននៅអាយុស័ក្តិធំរោងកើតនៅខែកញ្ញាហ្នឹងណាហើយបើសិនជាកើតនៅខែធ្នូគឺរោងមានប្រាជ្ញាវៀងវៃស្មារតីល្អត្រចះត្រចង់ប៉ុន្តែគឺឆុងជាមួយនឹងមមីអានេះវាឆុងឆុងអញ្ចឹងហើយបើកើតខែឧសភាមិនឆុងទេរោងគឺទទួលបានលុយលាបរកលុយរកលាបបានជាប្រចាំហើយទោះជាយ៉ាងណារិស័យអ្នកទាំងពីរគឺមមីគឺហេងខ្លាំងពូកែខាងរកលុយលាបគាត់មានតួរិស័យមួយថាឆ្វាក់ក្នុងការរកលុយលាបរកទៅបានរកទៅបានហើយឆ្នាំមមីគឺអញ្ចឹងហើយអ្នកទាំងពីរបើសិនបើជួបគ្នាជាគូក្រងអញ្ចឹងត្រូវពឹងអាស្រ័យទៅលើមមីពីព្រោះមមីគឺមានរិស័យរលុយលាបបានខ្លាំងហើយក៏មានតួរិស័យហៅថារលុយលាបធំបានដែរណាតួអង្គមមីមកហើយអ្នកទាំងពីរប្រសិនបើចង់យកបុត្រគឺគួរយកឆ្នាំម្សាញ់គ្រាន់តែឆ្នាំម្សាញ់ហ្នឹងគឺជាប់បណ្ដាសាជាប់បណ្ដាសាដីឆ្នាំម្សាញ់ជាប់បណ្ដាសាដីហើយ កូនដែលហេងគឺឆ្នាំមមែហើយនឹងរកា បាទ ឆ្នាំទាំង3ហ្នឹងណា ឆ្នាំទាំង3ហ្នឹងហេងខ្លាំង ឆ្នាំម្សាញ់ មមែ ហើយនឹងរកា។ បាទ អញ្ចឹងខ្ញុំបញ្ចប់វីដេអូតាមប៉ុណ្ណឹងចឹងណា រវាងគូក្រងទាំងពីរ មមីហើយនឹងរោង។ ហើយបើសិនបើកូនចៅចង់ឲ្យខ្ញុំបែកមើលទូរស័យគូក្រងណា អឺដឹងឆ្នាំខែថ្ងៃ ថ្ងៃទីឆ្នាំខែថ្ងៃអ្នកទាំងពីរមកណា អឺខាងប្រពន្ធឆ្នាំខែថ្ងៃអី ហើយប្តីឆ្នាំខែថ្ងៃអី ហើយតាក់ទងខ្ញុំតាម Telegram 016 860 678 ឲ្យខ្ញុំមើលរិស័យជូនទៅណា។ ហើយគូសំប្រកបក្តី គូជួបទោសតន់ក្តី ហើយរយៈកាលហ្នឹងសេដ្ឋកិច្ចធ្លាក់ចុះខ្សោយផង ហើយធ្លាក់អន់ថយ អញ្ចឹងម្នាក់ម្នាក់កំពុងតែរងទុក្ខ ហើយហើយមានគូក្រងភាគច្រើនគឺជួបនឹងការបែកបាក់គ្នា។ បាទ បែកបាក់គ្នាគឺវាអាស្រ័យលើតួរិស័យដែរ ហេតុអីបានបែកបាក់គ្នា ហើយឲ្យខ្ញុំមើលជូនទៅណាពីមូលហេតុ ហើយយើងដឹងទៅ ហើយយើងព្យាយាមជៀសវាងទៅ ពីព្រោះថាឆុងគ្រោះទាំងឡាយដែលធ្វើឲ្យអ្នកទាំងពីរ គូទាំងពីរហ្នឹងបែកបាក់គ្នា គឺតែមិនមែនដោយចេតនាទេ គឺវាដោយសាររាសី ឬក៏យើងហៅថាវាសនា វាសនាចាគូតមកគឺឲ្យបែបហ្នឹងហើយ។ ចឹងហើយហើយយើងដឹងទៅដើម្បីយើងជៀសវាងណា មិនមែនដោយចេតនារបស់គូទាំងពីរទេដែលធ្វើឲ្យបែកបាក់គ្នាហើយ។ ចឹងហើយតាក់ទងខ្ញុំណាតាម Telegram 016 860 678 ហើយខ្ញុំមើលជូនមិនគិតតំណប់តំណឹបគិតអីទេ ខ្ញុំមើលជូន free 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 ចឹងជួបខ្ញុំណា។ បាទ ហើយសូមជូនពរកូនចៅទាំងអស់ជួបប្រទះតែនឹងសុខភាពល្អ មមួន រកស៊ីមានបាន ចម្រុងចម្រើនទាំងអស់គ្នា។